Es, Español <coughs> ។តាមលេចបានតាមពីវិទ្យាស្ថានសេតេជិត INE របស់ប្រទេសអេស្ប៉ាញបានបញ្ជាក់ថាអតិផរណារបស់ប្រទេសអេស្ប៉ាញបានកើនឡើង3កដកសញ្ញា2%នៅក្នុងរយៈពេល12ខែគិតមកដល់ខែមីនាឆ្នាំ2024តួលេខនេះហក់ឡើងខ្ពស់ជាងខែកុម្ភៈដែលមានត្រឹមពីកដកសញ្ញា9%ការិយាល័យ INE បានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍មួយថាតម្លៃតំពេញប្រើប្រាស់បានកើនឡើង3កដកសញ្ញា2%ឈរលើមូលដ្ឋានប្រចាំឆ្នាំ។ ការឡើងពី2កណ្ដរសញ្ញា8%កាលពីខែកុម្ភៈកតាចំបងដែលជំរុញឲ្យមានអតិផរណាគឺការកើនឡើងនៃដំណ ্লাই អគិសនីនិងប្រេងអិនធនៈដែលប៉ះពាល់កំណើនយុទ្ធនៃវហូបអាហារនិងដំណ ্লাই ពេទ្យសាជៈគ្មានជាតិអាល់កុលគូបញ្ជាក់ថាអតិផរណាអេស្ប៉ាញបានកើនឡើងដល់ទៅ10កណ្ដរសញ្ញា8%នៅក្នុងខែកក្ដាឆ្នាំ2022ដែលជាកម្រិតខ្ពស់បំផុតចាប់តាំងពីឆ្នាំ1985 ចាប់ពីពេលដែលការលុកលុយរបស់រុស្ស៊ីប្រឆាំងអ៊ុយក្រែនតាំងពីគ្នានេះនាយករដ្ឋមន្ត្រីអេស្ប៉ាញលោក Pedro Sanchez នៅក្នុងឆ្នាំ2022បានដាក់ចេញនូវវិធានការជាបន្តបន្ទាប់ដើម្បីជួយគ rusa ប្រជាជនទុពទល់នឹងអតិរណាក្ពុះដូចជាការធ្វើដំណើរតាមផ្លូវដែកដោយឥតគិតថ្លៃដែលខ្លួនក្រុងនឹងចាប់ផ្ដើមដំណើរការនៅឆ្នាំនេះ